នេះដាងពីរពណ៌ពណ៌ប្រផេះបាទពណ៌ប្រផេះដាងពីរពណ៌ពណ៌ប្រផេះនេះសម្រាប់ពណ៌ខ្មៅកោវាខ្មៅខ្លួនប្រផេះបាទស្អាតផែលផែលមេមេ3មេ3ហើយ31នេះមើលពីលើទៅគេដាក់ពីពណ៌ស្អាតណាស់លំមានគ្រប់ពណ៌ហ្នឹងបងប្អូនណាមិនថាសឹងថាយើងមានច្រើនមិនថាគ្រប់ទេពណ៌វាច្រើនណាស់ស្រីស្រីគ្នាណាយើងកាត់បានច្រើនពណ៌ណាបាទសលីសលីគ្នាដែរបាទ